បាទជម្រាបសួរបងប្អូនអរគុណច្រើនដែលបងប្អូនចាប់អារម្មណ៍ស្បែកជើងមួយគូនេះគឺជាប្រភេទម៉ូដស្បែកកញ្ចក់ម៉ូដអត់ខ្សែឥឡូវនេះការពាក់ស្បែកកញ្ចក់នេះពីមុនគេពាក់តែកម្មវិធីទេតែឥឡូវបងប្អូនខ្លះពាក់នៅកន្លែងការងារដែរដោយសារកន្លែងការងារខ្លះពួកគេត្រូវការបែបរៀង fashion ដែរអញ្ចឹងខ្ញុំសូមបង្ហាញប៊ូស្បែកកញ្ចក់នេះមួយម៉ូដជូនបងប្អូនម៉ូដនេះគឺធ្វើមកមកល្មមរូបរាងគឺបងប្អូនអាចពាក់ធ្វើការបានឬក៏ពាក់ចូលរួមកម្មវិធីក៏ស្អាតដែរនៅខាងលើនេះមានឡាយដែក stainless steel ពណ៌មាសនេះបន្តិចហើយយើងធ្វើក្របនេះដូចជាត្បូងជាអញ្ចឹងណាអញ្ចឹងពាក់ទៅជួយលើកពេលយប់អីគឺចាំងស្អាតមែនតើហើយកែងនេះកម្ពស់ស្តង់ដារកែង3សង់ទីម៉ែត្រស្បែកស្បែកទុនស្រួលពាក់បាតនេះអត់បាក់ទេហើយកាវនេះយើងធានាជូនបងប្អូនបងប្អូនប្រើមិនមិនបារម្ភរឿងហើបទេហើយជាពិសេសនោះបើសិនជាបងប្អូនត្រូវការកម្ពស់បន្ថែមអីម៉ូតនេះគឺយើងមានប៉ុងនេះជូនបងប្អូនមួយគូកម្ពស់1សង់ទីម៉ែត្រកន្លះបងប្អូនអាចដាក់ពាក់កម្មវិធីអញ្ចឹងលបាក់ជា5សង់ទីម៉ែត្រដែរទាំងទាំងកែងហើយនិងប៉ុងនេះខ្ញុំវាស់ជូនបងប្អូនទៅមើលកែងនេះវា3សង់ទីម៉ែត្រអញ្ចឹងពេលដែលបងប្អូនដាក់កែងខាងក្នុងមកទៀតមកវាលបាក់ជា5សង់ទីម៉ែត្រនេះអញ្ចឹងបងប្អូនអាចពាក់ចូលរួមកម្មវិធីផ្សេងៗបានកម្ពស់5សង់ទីម៉ែត្រអញ្ចឹងសម្រាប់បងប្អូនដែលចាប់អារម្មណ៍ប៊ូស្បែកកញ្ចក់មួយគូនេះឬក៏ចង់មើលម៉ូដផ្សេងៗបងប្អូនអាចចុចពាក្យ chat តាម Telegram ខ្ញុំនឹងផ្ញើម៉ូដជូនសម្រាប់ការបញ្ជាទិញនៅក្នុងទីក្រុងភ្នំពេញយើងដឹកជូននៅក្នុងថ្ងៃតែមួយតាមបណ្ដាខេត្តយើងដាក់តាមក្រុមហ៊ុនដឹកជូនមួយថ្ងៃឬក៏ពីរថ្ងៃដល់សម្រាប់បងប្អូននៅតាមបណ្ដាខេត្តបើសិនជាបញ្ញាប់បតនត្រូវមានកម្មវិធីបានត្រៀមប៊ូអីបងប្អូនអាចមានវិធីដឹកជូនដូចជាបងប្អូនមានតាក់ស៊ីនៅជិតផ្ទះហើយបងប្អូនឲ្យលេខតាក់ស៊ីមកយើងយកទៅដាក់នៅបេនតាក់ស៊ីឬមួយក៏បងប្អូនប្រាប់ពីទីតាំងយើងឆែកក្រុមហ៊ុនដឹកយើងមានបញ្ញាលះអាចដាក់ព្រឹកដល់ល្ងាចឬមួយក៏ដាក់ព្រឹកនេះបានន័យថាព្រឹកស្អែកឬក៏ល្ងាចស្អែកដល់អរគុណច្រើនហើយសម្រាប់បងប្អូនដែលចង់មើលម៉ូដផ្សេងៗបងប្អូនមើលរូបភាពនៅខាងក្រោមបងប្អូនចុចចូលទៅយើងមានវីដេអូលម្អិតជូនទាំងតម្លៃយើងមានម៉ូដច្រើនទៀតនៅក្នុង website ដែលថាមកនេះអរគុណ។